ឥឡូវនេះចូលដល់រឿងថ្មីរឿងអាស័យកែវបន្តិចរឿងអាស័យកែវនេះវាមានរឿងពីររឿងសាសំហានខ្ញុំនិយាយសាសំហានបន្តិចដោយសារមានអ្នកនៅសំហានហ្នឹងមានការតវ៉ារឿងផ្សារគេរៀបចំជួសជុលផ្សារឡើងវិញអញ្ចឹងមានបងប្អូនយើងមួយចំនួនគាត់តវ៉ាគាត់មិនសប្បាយចិត្តហើយគាត់ចង់ឲ្យមានការដោះស្រាយតាមការចង់បានរបស់គាត់អញ្ចឹងណាបាទអញ្ចឹងរឿងអីញ៉ាផ្សារសំហាននេះខ្ញុំសង្ខេបខ្លីទេខ្ញុំគ្រាន់តែចង់ផ្ញើសារទៅបងប្អូនដែលគាត់ចូលមកតវ៉ាថាខ្ញុំអត់ចេះអាណិតប្រជាជនអត់ចេះស្អីស្អីអញ្ចឹងណាបាទខ្ញុំរាល់ថ្ងៃនេះដើរឆ្លោះគេដើម្បីប្រជាជននឹងឯងបាទប៉ុន្តែខ្ញុំមិនចង់ឲ្យបងប្អូនសាងកំហុសដោយសារតែការខ្វែងគំនិតគ្នាជាមួយអាជ្ញាធរឬជាមួយផ្សារបកអឲ្យវាមានរឿងបាត់ស្ដាប់ធ្នាប់នៅក្នុងផ្សារឬក៏នៅភូមិសាស្ត្រតំបន់នោះទេពីព្រោះការធ្វើបាតកម្មដុតកង់ឡានបិទផ្លូវឯនេះវាប៉ះពាល់ដល់សិទ្ធិអ្នកដទៃវាមិនមែនជាសិទ្ធិខ្លួនយើងទេណាហើយបងប្អូនមានផែនការយ៉ាងម៉េចយ៉ាងម៉េចពួកខ្ញុំដឹងតើណានេះដូចឈ្មោះអដែងណាសាសានេះអឿនណាសាសានេះគាត់ឲ្យសំដែងម៉េចណាយើងហៅអ្នកកសែតមកយើងធ្វើឈួតយើងធ្វើបកាច់យើងធ្វើយំយើងធ្វើដេកអានាលយ៉ាងម៉េចយ៉ាងម៉េចមានអស់នេះបងប្អូនស្ដាប់តាមចិត្តខ្ញុំឲ្យម្ចាស់តូប4តូប6តូបដែលនៅក្រុមអាគីលោកបាយហ្នឹងឲ្យគាត់មកយំសែកឲ្យខ្លាំងតែអញ្ចឹងបានវាអាចទុះយើងធ្វើបាតកម្មប្រហែលដងក៏គ្មានអ្នកជួយយើងដែរអញ្ចឹងម្ដងនេះយើងធ្វើលុកឲ្យកប់ទៅដើម្បីឲ្យវាចាប់រឿងកំឲ្យប្រដែប្រដោយ4តោបនឹងយំស្រែកអានានៅដីក៏អានាទៅធ្វើប្រកាច់ធ្វើឈ្គោះធ្វើជាធ្វើមិនឲ្យតែឈ្នះវាយើងធ្វើបាតកម្មប្រហែលដងក៏គ្មានអ្នកជួយយើងដែរអញ្ចឹងម្ដងនេះយើងអញ្ចឹងបញ្ជាក់ប្រាប់បងប្អូននៅក្នុងក្រុមរបស់យើងហ្នឹងការទៀមទាការតវ៉ាថ្ងៃនឹងម៉ោង2ហ្នឹងបងប្អូនចេះនាំគ្នាឈរចេញមកខាងក្រៅហ្នឹងហ្នឹងហើយនេះឈ្មោះរាវីឈរខាងផ្លូវមកបិទផ្លូវមកព្រោះយើងដុតសម្រាប់កងឡានសងខាងនេះកំរាមដុតកងឡានបញ្ហាចង់និយាយពាក់ព័ន្ធនឹងក្នុងរឿងសារមិនអីហ្នឹងបងប្អូនត្រូវតែប្រឈមមុខនិយាយមុខសារព័ត៌មានបាទហ្នឹងហើយមានទូទាស់នៅខាងហងមានខាងអីចូលរួមច្រើនណាស់ថ្ងៃហ្នឹងចាំបងប្អូនមានបញ្ហាផ្ទាល់ខ្លួនក្នុងពាក់ព័ន្ធនឹងរឿងសារបងប្អូនត្រូវចេះហ៊ានប្រឈមមុខនិយាយហើយបងប្អូនការជួបរួមយើងឈរនៅកណ្ដាលផ្លូវទាំងអស់គ្នាហើយយើងបិទផ្លូវហើយថ្ងៃនេះយើងដុតកង់ឡានសងខាងហ្នឹងហើយធ្វើឲ្យធំហ្មងហើយជួយប្រាប់បងប្អូនយើងបន្តទៀតផងហើយគាត់បានដឹងពីព័ត៌មាននឹងសពជ្រាបពេញសាររបស់យើងអញ្ចឹងណាបងប្អូនទាំងអស់គ្នាត្រៀមតិចត្រៀមចង់បញ្ជាក់ប្រាប់បងប្អូនថាបើសិនជាបងប្អូនខំបានដឹងអញ្ចឹងបងប្អូនដែលដឹងហ្នឹងជួយបន្តផ្សព្វផ្សាយទៅតាមចែកចាយតាមក្រុមផ្សេងផងអូបងប្អូនណាដែលគាត់មិនបានហ្នឹងហើយបងប្អូនដែលយើងដែលដឹងហើយហ្នឹងយើងជួយចែកចាយដាក់តម្លាក់ទៅតាមក្រុមផ្សេងបងប្អូនណាហ្នឹងហើយដើម្បីឲ្យព័ត៌មានយើងមិនទលំទលាដឹងឮដល់ទាំងអស់គ្នាបាទចង់បញ្ជាក់ប្រាប់បងប្អូនថាបើសិនជាបងប្អូនខំបានដឹងអញ្ចឹងបងប្អូនជាបកយើងកម្លាំងសិនណាឥឡូវនឹងកំពុងតែឆ្លងយោបល់ជាមួយថ្នាក់ដឹកនាំខាងលើហ្នឹងហើយឥឡូវកម្លាំងសិនថាទៅខណ្ឌរឿងក៏ធ្វើបាតកម្មបងប្អូនចាំអង្គចាំនេះសិននឹងជួនដល់ដឹងវិធិឡើងហ្នឹងហើយនេះគឺជាសំឡេងរបស់អាជីវករ3-4នាក់ហ្នឹងដែលកោតរៀបផែនការសម្ដែងរៀបផែនការប្រឆាំងនឹងប្រធានសារនិងអាជ្ញាធរខ្ញុំ
ខ្ញុំចង់ប្រាប់គាត់ធ្វើបែបនេះគឺខុសណាក្បាច់អារិញមានអីហៅអ្នកកសែតមកសំដែងបកាច់បកិនដើម្បីឲ្យគេថតនិយាយអាក្រក់ពីអាញាធរនិយាយអាក្រក់ពីផ្សារហ្នឹងណាកុំបង្ហាញនៅគំនិតទុច្ចរិតអញ្ចឹងមានរឿងអីអាញាធរគេមានប្រទេសមានច្បាប់គ្រួសារមានវិន័យយើងទៅរកអាញាធរសង្កាត់ខណ្ឌក្រុងដោះស្រាយគ្នាទៅបងប្អូនទៅអីសំដែងធ្វើដេកដួលយំបកាច់បកិនឲ្យថតប្រហោះហ្នឹងសួរថាគេចំណេញអីដើម្បីតែប្រយោជន៍បងប្អូនឯង 4-5 នាក់ហ្នឹងធ្វើឲ្យគេជេរប្រទេសខ្មែរទាំងមូលណាអញ្ចឹងខ្ញុំអត់ខឹងបងប្អូនទេដោយសារខ្ញុំគិតថាបងប្អូនមានកម្រិតយល់ដឹងទាបអញ្ចឹងការរៀបចំសេណារីយ៉ូសំដែងធ្វើឈួតធ្វើជាធ្វើយំធ្វើអីនេះខ្ញុំដឹងទាំងអស់ពីព្រោះនិយាយគ្នានៅក្នុងក្រុមហ្នឹងគេចែកចម្លែកបន្តមកឲ្យខ្ញុំអត់មានអីលាក់ខ្ញុំចិត្តទេណាហើយដូចក្មួយអើបងអូនរាវីអីហ្នឹងធ្វើមេគេអីគម្រាមដិតកង់ឡានគម្រាមស្អីស្អីហ្នឹងណាវាអត់មានទេវាមិនពាក់ព័ន្ធរឿងអត់លក់ហ្នឹងងាប់ទេណាវាមិនប៉ះពាល់ស្អីពូក៏មកនិយាយអញ្ចឹងត្រូវទទួលស្គាល់កំហុសខ្លួនឯងហើយស្ដាប់អញ្ញាធិខ្ញុំឲ្យយោបល់បងអូនឯងទៅស្ដាប់ខ្ញុំមិនបាច់ចុះទេខ្ញុំមិនបាច់សួរទេដីមកចង្អាមទេសួរថាតើខ្លួនឯងទទួលស្គាល់ថាខ្លួនឯងណារៀបចំផែនការប្រឆាំងនឹងទេណាសុកនេះទទួលស្គាល់ទេខ្ញុំឲ្យស្ដាប់ឲ្យស្ដាប់ម្ដងទៀតណាសំឡេងមីគីបាញ់ណានេះបើថាចង់ថាមែនខ្ញុំសួរថាសំឡេងមីគីបាញ់ណាឲ្យគេសំដែងនេះមើលផែនម្នាក់និយាយអាក្រក់ស្ដាប់តិចមើលតាមចិត្តខ្ញុំឲ្យម្ចាស់តោកូនតោនេះសំឡេងមីគីបាញ់ណាវាសំដែងនេះអាគេលោកបាយហ្នឹងណាឲ្យគាត់មកយំស្រែកឲ្យខ្លាំងណាឲ្យប្រកបឲ្យគេយំស្រែកឲ្យខ្លាំងឲ្យសំដែងនេះមីគីបាញ់ណានិយាយហ្នឹងធ្វើបាតកម្មប្រមាណដងក៏គ្មានអ្នកជួយយើងដែរអញ្ចឹងម្ដងនេះយើងធ្វើលោកឲ្យកប់ទៅដើម្បីឲ្យវាចាប់រឿងកុំឲ្យបដែតបដោយបួនតោកហ្នឹងយំស្រែកអានីនៅដីក៏អានីទៅធ្វើប្រកាច់ធ្វើឈួតធ្វើជាធ្វើមិនឲ្យតឲ្យតែឈ្នះវាតាមលិខិតអញ្ចឹងបញ្ជាក់ប្រាប់បងប្អូននៅក្នុងក្រុមរបស់យើងមីឈួតណាសំដែងហ្នឹងគេកាត់តវ៉ាថ្ងៃហ្នឹងម៉ោង2ហ្នឹងបងប្អូនចេះក្នុងគ្នាឈរចេញមកខាងក្រៅហ្នឹងហ្នឹងហើយមកក្នុងគ្នាឈរខាងផ្លូវមកបិទផ្លូវមកព្រោះយើងដុតសម្រាប់កងឡានសងខាងហើយបងប្អូនណាដែលមានបញ្ហាចង់និយាយពាក់ព័ន្ធនៅក្នុងរឿងសារមិនអីហ្នឹងបងប្អូនទៅទៅប្រជុំមុខនិយាយមុខសារព័ត៌មានបាទហ្នឹងហើយមានទូទាស់នៅខាងហោមានខាងអីចូលរួមច្រើនណាស់ថ្ងៃហ្នឹងអញ្ចឹងបងប្អូនមានបញ្ហាផ្ទាល់ខ្ញុំចង់ប្រាប់ថាខ្ញុំអត់មានយកបងប្អូនធ្វើសត្រូវទេខ្ញុំគ្រាន់តែប្រាប់ថាធ្វើអញ្ចឹងបងប្អូនកំពុងតែរៀបចំឆាកហ្នឹងដើម្បីប្រឆាំងប្រធានផ្សារដើម្បីប្រឆាំងអាជ្ញាធរហ្នឹងគឺវាខុសខ្ញុំចង់ឲ្យបងប្អូនអត់ធ្មត់ហើយងាកមកចរចាជាមួយនឹងឲ្យអាជ្ញាធរសង្កាត់ខណ្ឌគេជួយដោះស្រាយណាកុំបង្កើតគំនិតទុច្ចរិតរៀនតាមអាក្បត់ជាតិសមរង្ស៊ីពីព្រោះយុទ្ធសាស្ត្រសំដែងឲ្យគេវាយប្រហារសំដែងឲ្យហៅគេមកថតណាឲ្យគេជេររដ្ឋាភិបាលជេរអាជ្ញាធរហ្នឹងឈប់ទៅគំនិតទុច្ចរិតបែបនេះមាននៅក្នុងដៃខ្ញុំបើសិនជាខ្ញុំឲ្យប៉ូលីសស៊ើបអង្កេតចាប់បានកុំប្រហើនកុំយកពាក្យលំបាក់យកមកអាហ្នឹងញុះញង់ហ៎និយាយផ្លូវច្បាប់គេចាប់បានមិនមែនខ្ញុំបំភ័យទេផ្សារវាត្រុតត្រោមគេសុំជួសជុលហើយគេមានលក្ខខណ្ឌត្រូវដោះស្រាយយ៉ាងម៉េចគេមានហេតុផលរបស់គេតើណាយើងពិបាកអីយើងដោះស្រាយជាមួយគេតើយើងអត់ធ្មត់តើយើងទៅធ្វើម៉េច
បើផ្សារនឹងធ្លាក់មកសកត់យើងងាប់អស់ទៅយើងថាអាប្រធានផ្សារប្រកាសយកវាអត់ព្រមដោះស្រាយឲ្យអញទុកតល់ដល់ផ្សារចាស់សកត់អញងាប់ឃើញទេឲ្យគេចាំតខុងមើលយើងកុំប្រើសិទ្ធហួសហេតុពេកមើលអាងតែមានសិទ្ធងាកសំដែងងាកសំដែងនេះអាមិញហ្នឹងគេមិនមែនហៅថារកដំណោះស្រាយទេណាបាទរឿងធ្វើខ្ញុំមិនលុបដៃទេឲ្យតែរកអាញាធរខ្ញុំមិនមែនជាតឡាការមិនមែនជាសមត្ថកិច្ចទេខ្ញុំគ្រាន់តែជូនដំណឹងថាបងប្អូនអាជីវករមួយចំនួននេះដែលបានរៀបចំសេណារីយ៉ូដើម្បីប្រឆាំងអាញាធរប្រឆាំងប្រធានសាហើយរៀបចំហៅអីអ្នកកសែតអនឡាញអីចាំថតឲ្យមួយចាំយំឲ្យមួយចាំដេកអានេះលើដីនេះអាហ្នឹងគឺជាគំនិតពួកជនក្បត់ជាតិដែលវាធ្វើដើម្បីឲ្យគេវាយប្រហារមកលើរដ្ឋាភិបាលណាកុំថាខ្ញុំលៀបពណ៌ព្រោះសម្លេងមាននៅក្នុងនោះទាំងអស់អ្នកឯងរៀបផែនការធ្វើអីនៅក្នុងដៃខ្ញុំទាំងអស់តាណាយើងធ្វើអីចឹងយើងស្ដាប់បញ្ញាធិការអញ្ចឹងរឿងផ្សារនេះខ្ញុំគ្រាន់តែសំណូមពរប៉ុណ្ណឹងទេណាបើអ្នកឯងស្ដាប់ទៅតែមិនស្ដាប់ខ្ញុំអត់ដឹងទេឥឡូវនេះខ្ញុំនិយាយតរឿងមួយទៀតសៃកែលដែលមានអ្នកកសែតមានពួកប្រឆាំងវាយកចេញពីបងប្អូនកសែតអនឡាញមួយចំនួនដែលគាត់ចុះទៅឡាយរឿងនៅក្នុងបាទដូចជាថ្ងៃណាទេថ្ងៃសៅរ៍ថ្ងៃទឹកទេថ្ងៃសៅរ៍មានការចុះទៅត្រួតពិនិត្យទីតាំងដីនៅទួលសកែមួយសៃកែវនេះបាទគេនាំគ្នាមនុស្សនៅក្នុងហ្នឹងប្រហែលជាតាមខ្ញុំដឹងរឿងការចុះទៅនេះគឺដើម្បីត្រួតពិនិត្យបន្ទាប់ពីមានសេចក្តីរាយការណ៍ថាទីតាំងហ្នឹងមានការក្មេងៗយកមកផ្ដុំគ្នាណាប្រមូលផ្ដុំគ្នាអញ្ចឹងអាជ្ញាធរបានចុះទៅបណិតបាទអញ្ចឹងពេលដែលចុះទៅហ្នឹងគឺមានការប៉ះទង្គិចគ្នាដោយសារពេលដែលចុះរដ្ឋបាលអាជ្ញាធរខណ្ឌចុះទៅនេះបងប្អូនណាខ្ញុំមិននិយាយបើលើសទេនេះតិចទៅច្រឡំដបយាអានេះគឺក្របបែកសាំងបានន័យថាក្របបែកសាំងដែលគេកែឆ្នៃសម្រាប់ប្រឆាំងជាមួយអាជ្ញាធរណានេះអាជ្ញាធរខណ្ឌឬសីកែវចុះដកហូតបានបាទអានេះដុំថ្មគេត្រៀមគប់អាជ្ញាធរណាសដបសាំងដបអីហ្នឹងគេត្រៀមគប់អាជ្ញាធរណាសកំប៉ុងសាំងហ្នឹងអញ្ចឹងនេះធុងសាំងណាអាជ្ញាធរសម្រាប់ខាត់គឺមានការប៉ះទង្គិចគ្នាតិចតួចហើយគឺបានខាត់ពួកហ្នឹងវីដេអូនេះខ្ញុំផ្ញើជូនពួកដែលអរគុណសន្តិភាពហើយអាភ្លើនេះវាអត់ដឹងរឿងគិតពិចារណាក៏លោឲ្យឆ្លាស់ខួនតិចអានេះវាអត់ដឹងរឿងវានៅស្រុកកូរ៉េអាសក់អមនេះអានេះវាជាកូនយួនវាមិនមែនខ្មែរទេវាសមើសិនខ្ញុំអានេះគឺដបសាំងដែលត្រៀមគប់ទៅជាមួយអាជ្ញាធរពេលដែលអាជ្ញាធរចុះត្រួតពិនិត្យណាបាទជួយសាមអ្នកមួយផងណាជួយសាមអ្នកមួយផងគេជួលអ្នកកសែតអនឡាញឲ្យទៅឡាយ
បាទឲ្យតឡាយហើយរឿងនេះពេលដែលគេរៀបអ្នកកសែតអនឡាញគេចំណាយលុយរៀបក្រុមកសែតអនឡាញមួយចំនួនឲ្យតឡាយណាដោយគេថាអាញាធរប្រើកម្លាំងទៅធ្វើបាបគេបាទតាមកពិតរឿងនេះគឺអាញាធរបានចុះទៅត្រួតពិនិត្យទីតាំងដែលរត់បានធ្វើការដកហូតណាពីបងប្អូនប្រជាពលរដ្ឋដែលរស់នៅសំណង់មិនរៀបរយហើយរត់រីករដ្ឋនិយាយរីករដ្ឋបាលហ្មងរីករដ្ឋបាលនឹងអាញាធរបានដោះស្រាយគោលនយោបាយឲ្យបងប្អូននៅដែលមានការរស់នៅតាមប្របមាត់ទន្លេហ្នឹងឲ្យចាក់ចេញហើយចាក់ចេញស្ទើរតែអស់ហើយនៅសល់ប្រហែលជា10 20គ្រួសារ10 20គ្រួសារទេតាមខ្ញុំដឹងបាទហើយ10 20គ្រួសារហ្នឹងគឺមិនមែនថាគាត់នេះទេវានៅមានការតិចគ្នាបន្ថែមអីទៀតណាក៏ប៉ុន្តែក្នុងហ្នឹងមានក្នុងចំណោម10 20ហ្នឹងវាមាន1 2ខូចបានគៀងកោបងតូចបងធំយកមកដាក់នៅទីតាំងហ្នឹងកសាងក្របបែកឆ្នៃក្របបែកសាំងដើម្បីត្រៀមប្រឆាំងអាជ្ញាធរបើសិនជាអាជ្ញាធរចុះទៅរុះរើអញ្ចឹងខ្ញុំសូមជូនយោបល់ទៅបងប្អូនយើង10 20អ្នកហ្នឹងតិចបងប្អូនត្រូវយល់ថាបងប្អូនរស់នៅលើដីចំណីតលេចំណីផ្លូវជាសំណង់មិនរៀបរយហើយគ្មានការទទួលស្គាល់កម្មសិទ្ធិស្របច្បាប់ណាមួយពីអាជ្ញាធរទេអញ្ចឹងនេះដើម្បីរៀបចំសណ្ដាប់ធ្នាប់ហ្នឹងឬក៏បកគលឲ្យទៅណាមួយដើម្បីមានការអភិវឌ្ឍនោះគឺគេមានការដោះដូរឲ្យបងប្អូនទៅនៅលើទីតាំងណាមួយដែលស្របច្បាប់ណាហើយរឿងដោះដូរនេះមិនរឿងថ្មីទេបូតដេញសបុកចាបយើងធ្លាប់ធ្វើហោហាយហើយបាទយើងធ្លាប់ធ្វើហោហាយហើយអញ្ចឹងបងប្អូនទៅហើយលើកនេះគឺមានការដោះដូរដោយទុនភ្លន់អាញាធរក៏ដូចជារាជរដ្ឋាភិបាលបានប្រើប្រាស់នៅបណ្ដាវិធានការឈ្នះឈ្នះយកយល់ទាំងអស់គ្នាសូមឲ្យបងប្អូនចូលរួមសហការមនុស្សរាប់រយគ្រួសារបានធ្វើការចាក់ចែងទៅហើយនៅឡើយតែ10 20គ្រួសារនេះទេដែលគាត់នៅជំទាស់បាទប៉ុន្តែខ្ញុំគិតថាបងប្អូនគួរបោះបង់ចោលនៅគំនិតព្រោះឥឡូវនេះយើងនៅលើដីរដ្ឋវាខុសហើយអញ្ចឹងយើងកំសាងកំហុសថែមតាមរយៈការគៀងកោបងតូចបងធំណាតាមរយៈការបង្កើតនៅអាវុធប្រឆាំងនឹងអាជ្ញាធរពីព្រោះទាំងអស់ហ្នឹងជាទង្វើខុសច្បាប់បើតាមខ្ញុំដឹងមកនេះគឺមានចាប់ខ្លួនច្រើនអ្នកមានចាប់ខ្លួនច្រើនអ្នកហើយអាចនឹងបញ្ជូនទៅតុលាការផងដូច្នេះសូមកុំឲ្យមានកំហុសម្ដងទៀតកុំឲ្យមានកំហុសទៀតណាមានរឿងអីគួរតែចូលតុចរចាការប្រើអំពើហិង្សាសម្បត្តិសម្បត្តិតាមបងប្អូន10 20គ្រួសារទុកអត់ឈ្នះទេបើសិនជាអញ្ញាធោតាំងចិត្តថាបោះសម្អាតបងប្អូនកំឡុងប៉ុណ្ណឹងទុកអត់ជាប់ទេបាទណាហើយរាជរដ្ឋាភិបាលក៏មិនទុកដែរនិយាយទៅថាខ្ញុំកាចនិយាយអាក្រក់ស្ដាប់យើងរាជរដ្ឋាភិបាលមិនចង់ធ្វើអ្វីមួយប៉ះពាល់ទៅដល់បងប្អូនហួសហេតុទេតែចង់ឲ្យបងប្អូនចូលរួមសហការណាចូលរួមសហការដើម្បីធ្វើយ៉ាងណាយើងបានប្រទេសយើងវាអភិវឌ្ឍរលូនទៅមុខណារលូនទៅមុខហើយម៉ោងនេះបងប្អូនកុំគិត
ថាងអញមិនចេញធ្វើអញអត់ទេប្រទេសមានច្បាប់គ្រួសារមានវិន័យគេអត់ឲ្យមនុស្ស 4-10 នាក់ណាបង្កើតឧបសគ្គដើម្បីអភិវឌ្ឍទីក្រុងមួយទេប្រទេសមួយទេបើគេចេះធ្វើចឹងបានគេមិនបាច់បង្កើតច្បាប់គេមិនបាច់បង្កើតបលិសពេលអន្តរការពន្ធនាគារទេណាវិធីដែលល្អបំផុតគឺចូលតុចរចានិយាយគ្នាតន់អញ្ញាធោផ្ដល់ពេលវេលានិងបន្ទន់ឥរិយាបថដើម្បីធ្វើការសម្រុបស្រមូលជាមួយបងប្អូនមតិយោបាយចូលតុដើម្បីចរចាគឺល្អបំផុតបាទសូមកុំប្រើប្រាស់បងតូចបងធំពីព្រោះពេលនេះរាជរដ្ឋាភិបាលក៏កំពុងបើកយុទ្ធនាការបង្ក្រាបបងតូចបងធំដែរងើបមួយវាយមួយងើបពីរវាយពីរអត់មានអ្នកឯងមកបង្កើតបងតូចបងធំនៅក្នុងទីតាំងអស់នឹងដែរទេបាទទីតាំងបានទេធ្វើ20នាក់ធ្វើ100នាក់ខ្ញុំឲ្យដល់1000នាក់ទៀតក៏ទៅរួចដែរបាទអញ្ចឹងរឿងតួសកែមួយនេះខ្ញុំមិនកាន់ជើងខាងណាខ្ញុំគ្រាន់តែសនំពោឲ្យបងប្អូនដែលនៅសេះសល់នេះចូលចរចាគ្នាជាមួយអាញាធោហើយអាញាធោក៏គួរមានភាពទន់ភ្លន់មានការយោគយល់នៅចំណុចខ្វះខាតណាមួយរបស់បងប្អូនយើងដើម្បីធ្វើយ៉ាងណាឲ្យវាគេហៅថាឈ្នះឈ្នះទាំងអស់គ្នាទៅណាបាទឈ្នះឈ្នះទាំងអស់គ្នាទៅណាហើយអ្នកទាកំទាហួសហេតុពេកហើយអាញាធោហ្នឹងក៏តឹងពេកណាធ្វើម៉េចឲ្យវាឲ្យវាលូនជាមួយគ្នាទៅណាបាទកុំយកកុំថាកុំឲ្យចាក់ចេញទៅយកគ្នាធ្វើជាសត្រូវព្រោះឥឡូវយើងទៅនៅក្នុងវាអត់មានច្បាប់ត្រឡប់ឲ្យទេបើយើងទៅនៅទីតាំងផ្សេងគេមានច្បាប់មានប្លង់ឲ្យអាករណីនេះអត់ខុសពីករណីភ្នំ1005ទេភ្នំ1005ក៏គេដោះស្រាយអញ្ចឹងដែរពេលដែលរាជរដ្ឋាភិបាលដកហូតមកវិញគឺត្រូវបកលឲ្យទៅអដែងទុកជាសម្បត្តិរដ្ឋគឺឲ្យបងប្អូនដែលនៅភ្នំ1005ទៅនៅលើទីតាំងមួយដែលរដ្ឋរៀបចំទុកជូនបាទទុកជូនអញ្ចឹងរឿងហ្នឹងខ្ញុំមិនចង់និយាយអីច្រើនតទៅមុខទៀតខ្ញុំចង់តែនិយាយប៉ុណ្ណឹងហើយចង់ឲ្យបងប្អូនយើងយល់ថារឿងសំដែងយកតួអង្គមកសំដែងហើយត្រៀមអ្នកសារព័ត៌មានចាំឡាយសារព័ត៌មានអនឡាញណាសូមមេត្តាឈប់ទៅបាទឈប់ទៅព្រោះអស់លោកធ្វើនេះវាហាក់ដូចជាធ្វើឲ្យមនុស្សអត់ដឹងរឿងយកទៅវាយប្រហារពីព្រោះបងប្អូនដែលនៅក្នុងតំបន់ហ្នឹងនេះដែលគេកំពុងតែផ្សាយពេញទឹកពួកកសែតប្រឆាំងយកទៅវាយអីហ្នឹងពួកគាត់មិនមែនជាអ្នករស់នៅលើសំណង់ស្របច្បាប់ទេគឺជាអ្នករស់នៅលើសំណង់ដែលមិនរៀបរយជាអ្នករស់និយាយឲ្យស្រួលស្ដាប់រស់នៅលើដីរដ្ឋដែលខុសច្បាប់អញ្ចឹងពេលរដ្ឋត្រូវការគឺរដ្ឋបានរៀបចំទីតាំងសំរុំជូនពួកគាត់ដោះស្រាយគោលនយោបាយសំរុំជូនពួកគាត់បាទអញ្ចឹងភាគច្រើនគេទទួលយកទៅហើយគេអត់នៅទេអញ្ចឹងអ្នកភាគតិចនេះគួរទទួលយកនៅការដោះស្រាយណាមួយកុំតឹងតែងខ្ញុំតនីធ្វើមិនឈ្នះរដ្ឋាភិបាលទេបាទកុំចង់អដែងប្រើសិទ្ធហួសការអត់ធ្មត់របស់អាញាធររាល់ថ្ងៃនេះរាជរដ្ឋាភិបាលនិងអាញាធរប្រើភាពទន់ភ្លន់ជាមួយបងប្អូនហើយកុំឃើញអាញាធរ
ឬក៏រាជរដ្ឋាភិបាលមានភាពទន់ភ្លន់ជាមួយបងប្អូនបងប្អូនយល់ថាអាញាធមមិនហ៊ានប៉ះពាល់បងប្អូនគឺជាការយល់ខុសហើយប្រទេសមួយគេអត់ឲ្យមនុស្ស10 20នាក់ហ្នឹងរៀបរៀងដំណើរការអភិវឌ្ឍប្រទេសបានទេបាទគេអត់ធ្វើចឹងទេណាអត់ចូលចឹងគេអត់ធ្វើចឹងទេអញ្ចឹងទេសូមបងប្អូនចូលរួមសកម្មមួយអាញាធរទៅកុំបង្កើតរឿងស្មុគស្មាញឈឺក្បាលច្រើនបាទខ្ញុំដូចជាមិនមានអីទៀតទេនេះព្រោះឥឡូវនេះបងប្អូនមើលខ្ញុំមិនថាទេណានេះដបសាំងត្រៀមប្រឆាំងមកអាញាធរណាហើយធម្មតាយើងធ្វើយើងអញ្ចឹងអាញាធរគឺត្រៀមលក្ខណៈការពារខ្លួនណាថ្មីត្បិតតែការចុះរដ្ឋបាលព្រោះអាញាធរទទួលសេចក្តីរាយការណ៍មកថាមានការប្រមូលផ្ដុំមនុស្សនៅទីហ្នឹងបានចុះទៅណាអញ្ចឹងចុះទៅវាជួបរឿងអញ្ចឹងនេះសំណាងចេះទប់ទាំកុំអីហ្នឹងបោកប្របបែកហ្នឹងពេញទឹកពេញដីរមុខអត់ឃើញខ្ញុំសរសើរអាញាធរខាន់បានចុះរកឃើញទាំកុំអីនឹងចេញទៅជាស្អីនេះអានេះសិតតាជាអាវុធខ្ញុំឃើញអាហ្នឹងខ្ញុំនឹកឃើញការសំរងស៊ីដឹកនាំបាតកម្មនៅផ្លូវវែងស្រេងបាទលេងប្រើសិតអាក្របបែកហ្នឹងបាទប្រើសិតអាហ្នឹងនឹងសដបសាំងហ្នឹងបាទសដបសាំងអាហ្នឹងកាលនៅបាតកម្មឆ្នាំ2013 2014នេះសមរង្ស៊ីដឹកនាំធ្វើបាតកម្មនៅផ្លូវវែងស្រេងព្រោះសត្វតែហ្នឹងបាទអញ្ចឹងខ្ញុំមិននិយាយអីច្រើនខ្ញុំសូមសង្ខេបផ្លីប៉ុណ្ណឹងហើយសូមបងប្អូនយើងឈប់ចែករំលែកបន្តនៅព័ត៌មានដែលមិនច្បាស់លាស់មិនត្រឹមត្រូវកុំស្ដាប់តាមម្ខាងពេលបងប្អូនឡាយគួរតែសួរអាជ្ញាធរផងណាកុំយកព័ត៌មានតែពីមនុស្សស្រែកយំម្នាក់ពីព្រោះនៅត្រូវចេះយល់ថានៅក្នុងសង្គមនេះរឿងគ្រប់យ៉ាងពោពេញទៅដោយការសំដែងអញ្ចឹងយើងជាអ្នកសារព័ត៌មានទាំងគេទាំងខ្ញុំត្រូវប្រយ័ត្នជាមួយនឹងការសម្ដែងដូចមិញអញ្ចឹងឃើញរឿងសារសំហាន់គេរៀបផែនការយំដេកដួលឲ្យយើងថតហើយយើងមើលទៅយើងថតឃើញព្រឹត្តិការណ៍នឹងកើតឡើងអូយអាណិតណាធ្វើបាបប្រជាជននេះចេះចុះហោហែទៀតឃើញទេតាំងកប៉ាត់គឺជាសេណារីយ៉ូដែលគេរៀបចំឲ្យយើងថតជួលឲ្យអ្នកថតទៅថតជួលឲ្យកសែតទៅថតអញ្ចឹងអ្នកសារព័ត៌មានដែលបានទៅថតរឿងឡាយតបតអញ្ចឹងសូមមេត្តាសួរអាញាធរផងថារឿងហ្នឹងរឿងស្អីអាញាធរគេដឹងផងហើយសូមក្រសួងព័ត៌មានយើងក៏មេត្តាពិនិត្យមើលផងអារឿងងាកនិចឡាយងាកតិចឡាយណាអត់មានរឿងអត់ដឹងរឿងអីច្បាស់ទេឡាយនិយាយអត្ថាធិប្បាយខ្លួនឯងបញ្ចេញបញ្ចោសួរតែមនុស្សម្នាក់ពីរនាក់នៅហ្នឹងអត់បានសួរដល់តួអង្គពាក់ព័ន្ធអាញាធរពាក់ព័ន្ធអត់សួរទាំងអស់បាទអត់ដូចម្សិលមិញម្សិលមួយថ្ងៃទេនេះអាហននោះវាតឡាយញុះញង់នៅសឹងត្រែងឲ្យប្រជាជនបាត់ផ្លូវបាត់អីរហូតបងអូនអាយដំប៉ាន់ខែមិនថនទៅដោះស្រ័យនៅក្នុងតែមិនចប់អញ្ចឹងវាប្រមាថណាអារឿងឡាយហ្នឹងណាឯកសួងព័ត៌មានសនុំពអាយដំ
រត់បន្តឹងតិចអារឿងឡាយនៅក្នុងហេតុការណ៍ហ្នឹងបាទខ្ញុំឧទាហរណ៍ដូចថ្ងៃមុននេះមានចាប់ករណីឃាតកម្មអង្គការគាត់បាញ់គេស្លាប់ចាប់យកមកដាក់នៅកន្លែងសំណួរដែលត្រូវសួរគឺមន្ត្រីនគរបាលយុតិធម៌ត្រូវយកចូលទៅដល់ក្នុងបន្ទប់បិទចិត្តមិនឲ្យអ្នកកសែតទៅក្បែរទេមិនឲ្យអ្នកកសែតសម្ភាសមិនឲ្យអ្នកកសែតសួរទេណាករណីឃាតកម្មធំធំណាស់បែរជាអ្នកកសែតទៅសួរមុនប៉ូលីសទៅសួរទៅទៀតអត់ត្រូវទេណាអញ្ចឹងសមត្ថកិច្ចយើងទាំងអស់ខ្ញុំសូមអង្វរឈប់ស្ពាយអ្នកកសែតដើរតាមការងារល្អឬមិនល្អមេដឹងហើយកុំទៅស្ពាយអ្នកឡាយឡាយតាមណាយើងធ្វើអីស្ងាត់ស្ងាត់ខ្ញុំមិនអួតទេណាខ្ញុំចាប់ចោលដាក់ឡើងស្ពាយគុកពេញគុកខ្ញុំមិនដែលទៅស្ពាយអ្នកកសែតទេស៊ើបអង្កេតស្រាវជ្រាវចាប់ចងចប់សពគ្រប់មុននឹងបញ្ជូននៅតុលាការធ្វើសន្និសីទកសែត5 10នាទីហៅអ្នកកសែតមកថតត្រៀមរបាយការណ៍ទុកចែកឲ្យស្រេចអត់មានឲ្យអ្នកកសែតណាមកសម្ភាសចោលសួរដោយអរិញយើងប៉ូលីសទេអត់មានសិទ្ធទេណាខ្ញុំប្រាប់ណាជនសង្ស័យអព្រឹត្តជនលេខក្រោយអ្នកកសែតគ្មានសិទ្ធសួរទាំងអស់អត់មានសិទ្ធទេមានតែមន្ត្រីនគរបាលយុតិធម៌ទេនិងតុលាការអីទេបានថតរូបយកទៅបានឥឡូវនេះយូយូមន្ត្រីប៉ូលីសយើងលែងចេះធ្វើការអស់ហើយខ្ញុំឃើញឲ្យឥឡូវអ្នកជនសង្ស័យចាប់មកឲ្យអាដែងអ្នកកសែតសួរជំនួសណាឈប់ទៅអាធ្វើប៉ូលីសបងប្អូនប៉ូលីសយើងមកចំនួនដែលធ្វើស្ពាយកាមេរ៉ាស្ពាយថតទុកខ្លួនឯងបានតែកុំស្ពាយអ្នកកសែតដើរតាមខ្ញុំឲ្យមេពិចារណាមើលបើបុគ្គលណាអង្គភាពណាធ្វើការស្ពាយអ្នកកសែតស្រឡាញ់អ្នកកសែតឡាយនឹងដើរតាមដកតំណែងគាត់កុំឲ្យគាត់ធ្វើបាទន័យថាគាត់មិនមែនធ្វើដើម្បីជាតិទេគាត់ចង់បានល្បីថតរូបខ្លួនគាត់ប្រហោះតែប៉ុណ្្នឹងទេណាយូយូទៅស្រាវជ្រាវបាត់ល្មើសទៅចាប់បាត់ល្មើសឲ្យអ្នកកសែតទៅតាមណាអត់ត្រូវសោះអត់ត្រូវសោះចុះឥឡូវបើយើងទៅចាប់បានម្នាក់ហ្នឹងនៅម្នាក់ទៀតចុះបើអ្នកកសែតឡាយតែរហូតអីហ្នឹងឡាយអូចាប់បានហើយទី1ឈ្មោះនេះអាទី2វាឃើញវាមិនរត់លែងអស់ចាប់យើងទៅចាប់មិនបានបើមិនតន់សួរចម្លើយនេះផងអ្នកកសែតសួរមុនបាត់ណាអញ្ចឹងអានេះជាចំណុចឆក់ល្វែងចំណុចខ្វះខាតខ្ញុំនិយាយនេះមិនមែនបន្ទោសទេគាត់សំណូមពរថាឲ្យកែតម្រង់ការងារពេលយើងចុះមិនមែនត្រូវស្ពាយអ្នកកសែតទៅតាមទេហើយបើមន្ត្រីណាមួយស្ពាយពួកអ្នកកសែតឡាយនឹងដើរតាមដកតំណែងមន្ត្រីនឹងចោលកុំឲ្យធ្វើបានន័យថាគាត់មិនមែនទៅដើម្បីធ្វើការដើម្បីជាតិទេគាត់ចង់ឲ្យអ្នកកសែតថតគាត់ទៅប្រហោះទៅបាទយើងធ្វើចង់អត់កើតណាសម្បីដល់ថ្ងៃមុនចាប់កភ្លើងយករបស់ជនសង្ស័យនឹងអត់ចាប់បានទេបាទចាប់អត់បានទេតលតាមានអ្នកពិនិត្យស្លាកស្នាមអីសិនគេប្រយ័ត្នណារឿងវត្ថុតាងនោះបើមិនអញ្ចឹងទេមន្ត្រីនគរបាលយុធធរយើងប្រើសមដៃឬប្រើអីចាប់ឬប្រើស្បោងចាប់ដាក់ស្បោងដើម្បីឲ្យគេយកធ្វើសោចាយយើងអត់មានទៅចាប់កាន់ណែខ្លះរហូតដល់សួរដល់ក្នុងកៃទៀតម៉ាណាអញ្ចឹងរឿងអនឡាញនេះរឿងឡាយសូនេះអាណិតខ្ញុំទៅលោកអើយកាត់ប្រថយបានកាត់ប្រថយទៅនេះឡាយអត់ដឹង10 20ផងឡាយតែមួយរឿងអញ្ចឹងទៅហើយអាអ្នក
អា লাই នេះវា affect ខ្លាំងណាស់ affect យ៉ាងម៉េចពួកសួរបានតែមួយជាងទឹកភ្នែកទឹកសបោម្នាក់ហ្នឹងទៅគេសំដែងតែម្នាក់ហ្នឹងទៅ লাই ចប់បាត់មួយរឿងអញ្ចឹងអាហ្នឹងគេកាត់យកទៅដាក់ page game ដាក់ page ប្រឆាំងដាក់ page អីទៅជាអាញាធរជារដ្ឋាភិបាលហុយទលោមបាទអញ្ចឹងរឿងហ្នឹងក្រសួងពលរដ្ឋគួររត់បន្ទឹងថាតើការ লাই បាន direct នេះនៅក្នុងព្រឹត្តិការណ៍អីមួយហ្នឹងគួរត្រូវមានគោលការណ៍យ៉ាងម៉េចបើយើងបដ ாய் ឲ្យប៉ាត់ណាប៉ាត់ណីចឹងងប់ហើយបាទងប់ហើយដូចរឿងនៅទួលសកែហ្នឹងជាករណីសំណងមិនរៀបរយរស់នៅលើដីរដ្ឋក៏ច្បាស់ហើយអាញាធរបានជាយើងសម្របសម្រួលឲ្យពួកគាត់មិនមែនអាញាធរទៅប្រើហិង្សាវាយតបតបធាក់ដោយគាត់ផ្សាយហ្នឹងឯណាហើយដូចអាសក់ក្រហមមួយនៅកូរ៉េនេះវាថាអរគុណសន្តិភាពវាចង់ដើមដាមហ៎វីដេអូនេះនេះអានេះខ្ញុំចង់ប្រាប់វាណាវាចង់អរគុណសន្តិភាពម៉ែវាហ្នឹងខ្ញុំចង់និយាយប្រាប់វាចេះដោយសារតែមានសន្តិភាពហ្នឹងហើយបានម៉ែឯងមានកន្ទួយកើតក្បាលឯងមកហ្នឹងឯងយល់ទេបើអត់សន្តិភាពម៉ែឯងកើតឯងតាមណាប្រទេសមានសង្គ្រាមហ្នឹងឲ្យឯងទៅធ្វើម៉ែឯងមិនកើតហើយយល់ទេអាសក់ហមអញ្ចឹងដោយសារតែប្រទេសមានសន្តិភាពហ្នឹងបានឲ្យឯងវាយម៉ែឯងចេញក្បាលឯងមកហើយរៀបចំឯកសារឲ្យឯងទៅធ្វើការនៅកូរ៉េឯងយល់ទេអាសក់ហមអញ្ចឹងដឹងឯងឈ្មោះស្អីទេតែដឹងថាឯងក្មេងឈាមរាវអត់ដឹង10 20ទេណាអញ្ចឹងនិយាយឲ្យពាក្យដើមតាមអរគុណសន្តិភាពអរគុណសន្តិភាពហ្នឹងដោយសារមានសន្តិភាពហ្នឹងហើយដល់ឪឯងចុយម៉ែឯងកើតក្បាលឯងមកហ្នឹងបើមានសង្គ្រាមមានកើតក្បាលឯងណាបានណាដោយសារតែសន្តិភាពហ្នឹងបានរុញក្បាលឯងទៅដល់កូរ៉េហ្នឹងហើយយល់ទេបើមានសង្គ្រាមឪឯងមានឱកាសវាយម៉ែឯងណាវាយសាច់ម៉ែឯងណាណាខ្ញុំមើលអានេះយូរយូរទៅវាមិនមែនខ្មែរដូចកូនយួននេះមិញហ្នឹងអាសក់ហមនេះដូចយួនមិញហ៎ឮថានៅកូរ៉េខ្ញុំថាថ្ងៃណាវាមកស្រុកខ្មែរហើយវាទៅដើរលេងម្ដងបាទណាឯងស្អីឯងឌីលសន្តិភាពហ៎ដោយសារសន្តិភាពហ្នឹងបានឲ្យឯងធ្វើម៉េចឯងកើតក្បាលឯងមកបានហ្នឹងហ៎ឯងយល់ទេបើអត់សន្តិភាពឯងធំធាត់នៅក្នុងហ្នឹងមិនបានណាហើយបើអត់សន្តិភាពឯងទៅនៅកូរ៉េនោះមិនកើតណាគេមកអាឈួតអីអានេះខ្ញុំចង់និយាយពាក្យអាក្រក់ដល់ឯងទេតែឯងចង់ប្រាប់ហ្នឹងប្រាំទៅឯងអរគុណសន្តិភាពឯងជេររហូតដល់សន្តិភាពក៏ដូចម៉ែឯងអញ្ចឹងហ៎អឺអញចង់ប្រាប់ឯងទៅវិញថាសន្តិភាពក៏ដូចម៉ែឯងហ្នឹងបានចេញក្បាលឯងមកហ្នឹងបើអត់សន្តិភាពវាមិនចេញក្បាលឯងណាកើតម៉ែឯងមានពេលណាសោយសរងឲ្យឯងឯងស្ដាប់តោះនេះហ៎ឯងស្ដាប់តោះនេះអាសឹកហមណាដោយសារតែប្រទេសមានសុខសន្តិភាពហ្នឹងណាបានម៉ែឯងសោយសរងឲ្យឯងហ្នឹងឲ្យចេញក្បាលឲ្យមកហ្នឹងអីអាក្មេងពីលអេពេលខ្លះវាអស់នេះទ្រាំមិនបានហ្នឹងខ្ញុំវាអញ្ចឹងឯងបងខ្ញុំនិយាយថាកាចវាពេលខ្លះកាចជាមួយអស់ហ្នឹងបាទអញ្ចឹងទេយប់នេះខ្ញុំនិយាយប៉ុណ្ណឹងហើយរឿងស្អីទៀតទេនេះខ្ញុំវាច្រើនរឿងពេកហ៎រឿងវាអត់មានព្រៀងទុកវាឡើងចុះឡើងចុះអញ្ចឹងណាអូនិយាយរឿងគេនាំខ្លួនស្អីអនសូនីតានិយាយសុំសង្ខេបចុងក្រោយបន្តិចអនសូនីតាម្សិលមិញថ្ងៃដូចជាមានករណីនាំខ្លួនអនសូនីតាជាចុងបណ្ដឹងព្រមត្តនមួយដែល
អឺតុលាការអឺបរិញ្ញាឲ្យនាំខ្លួនអញ្ចឹងម្សិលមិញខ្ញុំទៅសេព័ត៌មានដែរតែខ្ញុំទៅសេក្នុងក្របខ័ណ្ឌជាដំណឹងណាទៅសេជាដំណឹងនេះខ្ញុំទៅសេដាក់ថានៅថ្ងៃទី17មិថុនានេះសមត្ថកិច្ចនគរបាលនាយកដ្ឋានព្រំពាន់ក្រសួងមហាផ្ទៃឃាត់ខ្លួនឈ្មោះអានសូនីតាភេទស្រីអាយុ37តាមដីកាបញ្ជីឲ្យចូលខ្លួនរបស់ព្រះរាជញ្ញាអមឡានបូរីនពេញនៅចំណុចក្បែរអង្គតែនទូលគោកពាក់ព័ន្ធបទល្មើសខ្លែងឯកសារសាធារណៈប្រើប្រាស់ឯកសារខ្លែងញុះញង់ឲ្យមានការរើសអើងប្លែកផ្លែងទ្រព្យសម្បត្តិគំរាមកំហែងថានឹងសម្លាប់និងរំលោភកាន់កាប់ដោយខុសច្បាប់បច្ចុប្បន្ននគរបាលនាំខ្លួនមកនាយកដ្ឋានដើម្បីចាត់ការបន្តតាមទេវធីនេះគឺជាអត្តបទដំណឹងបានន័យថាយើងគ្រាន់តែបានទៅសេឲ្យគេដឹងយើងអត់ដឹងថាជនអីចេះអ្នកប្តឹងជាណាចង់មិនដឹងជាណាយើងអត់ដឹងទេយើងអត់កាន់ជើងមួយណាទេខ្ញុំទៅសេតែប៉ុណ្្នឹងពួកអាខ្ជបមកមីសមន់នាំគ្នាមកជេនាំគ្នាមកកាងនាំគ្នាមកការពីតាមពិតខ្ញុំដឹងមេអាខ្ជបមកមីសមន់ហ្នឹងបងប្អូនប្រហែលជាស្អីស្រីបងស្រីអានសូនីតាហ្នឹងឯងឲ្យដីមកដុំថាជួយស្រែកជួយការពារទៅចាប់ឲ្យដីមកដុំដល់ទៅពេលអញ្ចឹងគាត់លែងខ្លាយទៅជាអ្នកកសែតហើយគាត់ខ្លាយទៅជាតួអង្គចំនួនវិញបាទតែខ្ញុំមិនចង់ហែកដោយសារខ្ញុំឃើញវាចូលមកជេរខ្ញុំចូលមកថាខ្ញុំថាស្អីពួកឯងហ្នឹងគាត់ស្អីបាក់ហ្សេឆ្កែស្អីអាចទៅសេជាដំណឹងឯងអ្នកកសែទៅសេអីមិនបានហ្នឹងឯងវាមិនហើយអត់ហ៊ានប្រើ account ស៊ីនមួយខ្ញុំទេប្រើ account ខ្លាំងខ្លាយអញ្ចឹងហើយបានមនុស្សវាអត់កំណើតណាមនុស្សវាមានតម្លៃខុសគ្នាតម្លៃវាបានត្រឹមតែមកស៊ីកែអញ្ចឹងទៅណាខ្ញុំអត់មានបានដឹងរឿងអីសោះខ្ញុំទៅសេគ្រាន់តែជាព័ត៌មានអានេះគេហៅថាដំណឹងថាថ្ងៃ17ហ្នឹងមានគេនាំខ្លួនតាមរាជការអញ្ចឹងហ៎យើងមិនដឹងថាជនណាមិនដឹងថានាងហ្នឹងខុសដូចគេថាហ្នឹងមែនឬក៏អត់ហើយអាណាដើមមិនដឹងអាណាចុងមិនដឹងយើងមិនដឹងយើងទៅសេជាដំណឹងពាក្យថាដំណឹងគឺយើងអត់មានបច្ចេកបញ្ចូលសន្និដ្ឋានអីទេណាហើយពួកអាភ្លើមួយចំនួននឹងអត់ដឹងខ្យល់អីធ្វើកសែតអត់ដឹងហើយបានតម្លៃវាជាឆ្ងល់ថាចុះអញប្រឹងនិយាយអញប្រឹងចុះតាមចោមខ្នល់តាមព្រៃព្រឹក្សាមកក៏គេមិនមើលអាផៃវណ្ណៈវាចងមុងធ្វើព័ត៌មានសោះមកក៏គេមើលច្រើនម៉េះណាវានាំគ្នាថាអញ្ចឹងហើយវាអស់ស៊ីអីមានម៉េះនៅតែឃើញនៅតែអញ្ចឹងដាចំហើយអស់ស៊ីអីមានម៉េះឲ្យអញដើរប្រាប់អីថាម៉េចអញដើរអស់ស៊ីទិញដីលក់ដីតាបាទយើងគាត់សេជាតំណឹងអីបើហួសហេតុអញ្ចឹងសូមឲ្យយើងធ្វើកសែតនិយាយអីឲ្យវាត្រង់ត្រង់ដើម្បីរក្សាខ្លួនយើងឲ្យមានតម្លៃហើយយើងទៅនិយាយអីប៉ាត់ណាប៉ាត់ណីយ៉ាងងប់ហើយបាទយើងអត់យល់ហើយយើងចេះតែនាំគ្នាផ្ដេសផ្ដាស់បាទឈប់ទៅខ្ញុំសូមអរបងប្អូនយើងយើងធ្វើកសែតឲ្យមានតម្លៃយើងនិយាយតែរឿងពិតទៅហើយរឿងមិនពិតយើងកុំនិយាយបាទអាណិតណែពេលដែលយើងនិយាយទៅឡាយទៅភ្លាមភ្លាមហ្នឹងខ្ញុំហត់ណាស់ពេលពួកប្រឆាំងវាចាប់ប៉ិចចាប់អាចំណុចណាខុសយកទៅវាយយើងនេះត្រូវចាញ់ជួយបកស្រាយបកស្រាយអាហ្នឹងគឺហត់ណាស់ខ្ញុំសូមប្រាប់បាទហត់ណាស់មិនមែនចេះតែចង់និយាយទេណានិយាយហត់ណាស់ណាបាទអញ្ចឹងអាហ្នឹងរឿងរបស់គេទេយើងមកគេទេយើងទៅសេជាតំណឹងហើយនាំគ្នាមកជេរខ្ញុំ
ហើយយើងធ្វើអ្នកកសែតយើងទៅទទួលផលប្រយោជន៍យើងទៅទទួលដាក់លក្ខខណ្ឌបានប្រយោជន៍អីចេះចុះមួយគេហើយលែងខ្លាយទៅជាអ្នកកសែតទៅជាអ្នកអីស្អីគេទៅជាអ្នកភាគីចំនួនមួយចង់មិនដឹងថាមិនដឹងអីឆ្កយយើងទៅបាទខ្ញុំអត់ទេណាបាទខ្ញុំអត់ទេអញ្ចឹងបានខ្ញុំលើអាយដាំនៅរដ្ឋលេខាធិការក្រសួងម្នាក់គាត់លូកដៃលូកអីខ្ញុំសុំវរគាត់ថាបងអើយទៅលូកធ្វើអីណានាំគ្នាដកថយទៅប្រគល់ឲ្យតុលាការថ្នាក់ក្រមគេធ្វើការទៅគេអនុវត្តតាមតិវិធីគេទៅយើងកុំទៅលវីលវលណាកុំឲ្យគេវាយប្រហារមកថាយើងមន្ត្រីជាន់ខ្ពស់ទៅលូកដៃអីចឹងចឹងនាំខុសទេណាឥឡូវនេះករណីឆោបោកមានករណីឆោបោកមួយនៅស្វាយរៀងណារឿងហ្នឹងគឺជារឿងបុគ្គលសិក្សានៅស្វាយរៀងកំពង់ធំកពតណាឈ្មោះសោមសធាបុគ្គលនេះគាត់គឺជាអ្នករស់ស៊ីឬក៏គាត់ស្អីយើងអត់ដឹងទេប៉ុន្តែប្រជាជនបានប្តឹងជាច្រើនថាគាត់បោកគេហើយរឿងនេះគឺរឿងបុគ្គលគាត់ទេតែមានឯកឧត្តមម្នាក់នៅរដ្ឋលេខាធិការគណៈរដ្ឋមន្ត្រីទៅតនីអះអាងការពារក្រុមហ៊ុនហ្នឹងអញ្ចឹងធ្វើឲ្យពលរដ្ឋជឿដល់ទៅពេលគេពលរដ្ឋរងគ្រោះស្រេចតាំងពួកប្រឆាំងវាយកទៅវាយថាណែមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលអីភ្ជាប់មួយថ្នាក់ដឹកនាំយើងទៅឲ្យប៉ះពាល់កិត្តិយសដល់ថ្នាក់ដឹកនាំយើងអត់គួរសោះអានឹងដោយសារអីដោយសារអស់លោកឯកឧត្តមនឹងគាត់មិនយល់ថាគាត់ជាអីតួនាទីអីរឿងអីគាត់ទៅការពារក្រុមហ៊ុនរឿងអីគាត់ទៅទនីអាងជាមួយក្រុមហ៊ុនគេបើបុគ្គលនឹងគាត់រស់ស៊ីជាមួយប្រជាជនរស់ស៊ីឧទាហរណ៍ថាបើគាត់បោកក៏បោកប្រជាជនទៅយើងទៅទនីអាងធ្វើអីដល់ទៅពេលយើងទៅទនីអាងពេលមានបញ្ហាប្រជាជនស្រែកដល់ពេលប្រជាជនស្រែកក្រុមប្រឆាំងវាចាប់យកពឹបថាណែឯកឧត្តមនឹងនៅជាមួយថ្នាក់ដឹកនាំនៅមួយចេះចឹងទៅរៀលដាលមកទាំងថ្នាក់ដឹកនាំដែលយើងទាំងអស់គ្នាស្រឡាញ់ឪពុកស្រឡាញ់ម្ដាយស្រឡាញ់ថ្នាក់ដឹកនាំខំការពារតែបែរជាបុគ្គលខ្លះនាំគ្នាយកកិត្តិយសថ្នាក់ដឹកនាំទៅលេងសើចអាហ្នឹងអត់បានទេបាទអត់បានទេយើងឲ្យស្គាល់ថាតួនាទីយើងជាស្អីយើងកុំចេះតែបានងារធំហើយបានថ្នាក់ដឹកនាំទុកចិត្តឲ្យតម្លាក់ឲ្យតំណែងឲ្យតួនាទីឲ្យបែរជាទៅយកធ្វើអីប្រេះផ្ដាស់ដល់ដល់ពេលប្រជាជនរងគ្រោះគេប៉ាតណាប៉ាតណៃមកបដោយណាប៉ាតណាប៉ាតណៃមកបដោយអញ្ចឹងរឿងករណីសោមសធានឹងខ្ញុំឧទាហរណ៍ណាឧទាហរណ៍មួយហ្នឹងមានឯកឧត្តមម្នាក់នៅរដ្ឋលេខាធិការគណៈរដ្ឋមន្ត្រីទៅវគ្គវិនជាមួយក្រុមហ៊ុនហ្នឹងដែលធ្វើឲ្យក្រុមប្រឆាំងមានឱកាសវាយប្រហារទៅដល់ថ្នាក់ដឹកនាំរបស់យើងណាអញ្ចឹងសូមឲ្យឯកឧត្តមមួយចំនួនហ្នឹងគាត់កុំធ្វើអីប្រេះប្រាស់បាទកុំធ្វើអីប្រេះប្រាស់វាប៉ះពាល់កិត្តិយសឪពុកម្ដាយយើងខ្ញុំមិនស្មានថាខ្ញុំឃើញគេជេរម៉ែឪខ្ញុំសប្បាយចិត្តទេថ្នាក់ដឹកនាំទៅឪពុកម្ដាយយើងអញ្ចឹងយើងខំការពីរាល់ថ្ងៃហ្នឹងដើម្បីពីពួកអស់ហ្នឹងពួកប្រឆាំងវាវាយទៅថ្នាក់ដឹកនាំយើងហ្នឹងហើយបើយើងឲ្យគេវាយម៉ែឪយើងដួលយើងមិនដួលទាំងអស់អញ្ចឹងហើយយើងប្រឹងការពីការពីរបស់យើងហ្នឹងគឺការពីភាពត្រឹមត្រូវយើងនាំគ្នាធ្វើអំពើល្អបាទមិនមែនបានស្ដាក់ដឹកនាំឆ្លាញ់ស្ដាក់ដឹកនាំឲ្យតួនាទីហើយយកតួនាទីទៅធ្វើរឿងប្រេះប្រាស់ទេតែពេលមានរឿងគេវាយប្រហារដល់ថ្នាក់ដឹកនាំយើងហ្នឹងណាអញ្ចឹងរឿងសោមសធានេះជាករណីឧទាហរណ៍ណាបាទខ្ញុំនិយាយប៉ុណ្ណឹងខ្ញុំមិននិយាយចេញឈ្មោះទេបាទតែខ្ញុំមានមូលដ្ឋានអាចថាគាត់គួរដឹងខ្លួនបើសិនជាគាត់ស្ដាប់ខ្ញុំឡាយណាឯកឧត្តមម្នាក់នៅគណៈរដ្ឋមន្ត្រីហ្នឹង
សូមឲ្យគាត់ធ្វើអីគិតគូទៅដល់ដល់កិត្តិយសថ្នាក់ដឹកនាំយើងបាទអញ្ចឹងយុគនេះខ្ញុំដូចជាមិនមានអីទេអូមានមួយទៀតមានរឿងឃាតកម្មខ្ញុំនិយាយសូមនិយាយចុងក្រោយរឿងឃាតកម្មរឿងឃាតកម្មវាជាបទល្មើសសង្គមដែលវាបានជាក្រិតក្រមគឺកើតឡើងនៅជុំវិញពិភពលោកមិនថាប្រទេសខ្មែរឬប្រទេសណាទេនៅខ្មែរយើងយូរយូរមានម្ដងក្រុមប្រឆាំងវាយកមកជេរយកមកវាយប្រហារអ្នកដឹកនាំយើងខាងថ្នាក់ដឹកនាំយើងដឹកនាំស្អីបង្កើតឲ្យមានអំពើអក្រក់កម្មបើតែមានការសម្លាប់គ្នាអីជាចុះខ្ញុំសូមផ្ដាំទៅពួកអាប្រឆាំងជាពិសេសពួកអា VOD ណាពួកឯនៅអាមេរិកហ្នឹងឯងតែមើលក្នុងមួយថ្ងៃឯងទៅឆែកមើលទិន្នន័យ CDC ណា CDC មជ្ឈមណ្ឌលការពារជំងឺឆ្លងរបស់អាមេរិកមួយថ្ងៃគិតជាមធ្យមគឺពលរដ្ឋអាមេរិក117នាក់ស្លាប់ដោយអំពើហិង្សាអាវុធដោយហិង្សាអាវុធបានន័យថាបាញ់សម្លាប់គ្នាឬបាញ់សម្លាប់ខ្លួនឯងនៅក្នុងសហរដ្ឋអាមេរិកទាំងមូលក្នុងមួយឆ្នាំក្នុងមួយថ្ងៃមួយឆ្នាំ40000ឆ្នាំជាងណាពួកឯងមានដែរស្រែកទេហើយផ្សារព័ត៌មានស្រុកគេដែរស្រែកទេគេអត់និយាយទេមួយថ្ងៃ117ណាហើយរឿងនៅស្រុកខ្មែរយើងមិនគ្រប់គ្រងទេឲ្យមានអំពើហិង្សាហើយយើងមិនចង់ឲ្យមានទៀតតែយើងធ្វើម៉េចទៅខាត់ចិត្តមនុស្សបានបើមនុស្សឆ្លោះគ្នាបើមនុស្សកាប់ចាក់គ្នាយើងឯណាទៅមើលអស់តែបើមានយើងចាត់វិធានការសមត្ថកិច្ចចាប់បានណាថ្នាក់ដឹកនាំចាត់មេធាវីឲ្យការពារផ្លូវច្បាប់រួចហើយមានន័យថាមានបានន័យថាទាំងសមត្ថកិច្ចទាំងរាជរដ្ឋាភិបាលគឺមិនប្រងើយកណ្ដើយមិនអត់អោនឲ្យជនល្មើសទេគឺនៅតែធ្វើការដើម្បីការពារជនសូត្រង់ណាហើយរឿងស្អីបន្តិចវាយប្រហាររដ្ឋាភិបាលស្អីបន្តិចវាយប្រហាររដ្ឋាភិបាលហើយមើលនៅប្រទេសគេគេសម្លាប់មនុស្សរាល់ថ្ងៃហើយបើអាសិទ្ធមនុស្សអីអូប្រាំងស្រែកណាស្អីលីកាដូស្អីស្អីស្អីអ៊ុំស្អីអ៊ុំសម្អាតហើយប្រាំងស្រែកអុំសម្អាតអាកូនបងផៃវណ្ណប្រាប់ឯងទៅស្រែកផងអ៊ីស្រាអែលនិងអាមេរិកប្រើគ្រាប់បែកអាមេរិកសម្លាប់ជនស៊ីវិលប៉ាឡេស្ទីនរាប់ម៉ឺននាក់ហើយតើក្នុងនាមអាតឯងជាអ្នកសិទ្ធិមនុស្សនៅលីកាដូហ្នឹងមានអារម្មណ៍បែបណាយល់ឃើញបែបណាណាអ៊ីស្រាអែលនិងអាមេរិកនេះទម្លាក់គ្រាប់បែកសម្លាប់ជនស៊ីវិលប៉ាឡេស្ទីនស្លាប់គោដោយភ្នំនេះដែលនិយាយដល់ទេឬមួយក៏គ្រាន់តែជាអង្គការសេកសັດសេចរស់ដើម្បីសម្រាប់តែសេចនិយាយអាក្រក់ពីប្រទេសកម្ពុជាផ្គប់ច្បាយនាយបរទេសដើម្បីបានប្រាក់ខែអើបើនិយាយគិតអញ្ចឹងវាអញ្ចឹងទៅតែខ្ញុំគ្រាន់តែផ្ដាំលោកអាតឯងខាងសិទ្ធិមនុស្សតាំងព្រះអាដាមបពពួកលោកអាតឯងដែលទៅមើលឆ្លោយជួយប្រជាជនប៉ាឡេស្ទីនទៅគេសម្លាប់រាល់ថ្ងៃគោដូចភ្នំបាទអស់អីមកបន្តិចរឿងកប៉ិចកប៉ុករឿងសង្គមរឿងវាកើតឡើងជាទូទៅបែរជាមកស្អីបន្តិចរដ្ឋាភិបាលស្អីបន្តិចរដ្ឋាភិបាលអេបើថារដ្ឋាភិបាលបងើយកន្តើយខ្ញុំថាទេរដ្ឋាភិបាលយកចិត្តទុកដាក់សម្ដេចកបដីគ្រាន់តែលឺសូរករណីឃាតកម្មនឹងភ្លាមចាប់តាំងមេធាវីណាអាយដំគីតិច្ចការពីភ្លាមណាសមត្ថកិច្ចចាប់ខ្លួនបានភ្លាមឥឡូវម៉ោងនេះនៅក្នុងដៃសមត្ថកិច្ចបញ្ជូនទៅតុលាការថាមានណាដោះលែងមានអីអត់មានទេ
ចឹងសូមឲ្យបងប្អូនយើងយល់ហើយជឿជាក់មកលើការដឹកនាំរបស់សម្ដេចធិបតីណាគឺសម្ដេចមិនការពារជនខលខូចទាំងឡាយណាទេបាទត្រូវមានការជឿជាក់បាទចឹងយប់នេះខ្ញុំសូមបញ្ចប់នៅការ live show យប់នេះប៉ុណ្ណឹងហើយសូមអរគុណបងប្អូនយើងដែលបានមើលខ្ញុំនេះហើយបើមានការលើសពាក្យខ្វះខាតអីសូមអធិស្ឋានបាទប៉ុន្តែអារម្មណ៍ពេលខ្លះធំបានខឹងម្ដងម្ដងដែរហ្នឹងខំខំហាត់ចិត្តដើម្បីធ្វើម៉េចបន្ថយនៅពាក្យអសរោះប៉ុន្តែជាមួយពួកអបឆាំងខ្ញុំអត់ដាក់អសរោះជាមួយទេពេលខ្លះទ្រាំអត់បានពួកអស់ហ្នឹងនិយាយទៅវាហួសហេតុពេកបាទអញ្ចឹងសូមជម្រាបលាបងប្អូនអស់គ្នាសូមអរគុណបាទ